ស <cin stereotype and subscribe> <f dragging> ូមជួយលើកលឿននៃនឹងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតន្តហេការនិងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាក្រសួងយុទ្ធសាស្ត្រស្នើព្រះរាជាអាញាចាត់វិធានការច្បាប់លើលោកសំរាសីរឿងប្រមាថព្រះមហាក្សត្រសាច់ញាតិសកម្មជនគណៈបក្សសង្គ្រោះជាតិដើកំពុងជាប់ឃុំតវ៉ាជាថ្មីនៅសាលាដំបូងរាជធានីភ្នំពេញទៀមទីអដោះលែងក្រុមគ្រួសាររបស់គេមកវិញ ក្រុមអង្គការសង្គមស៊ីវិលស្នើសុំឲ្យស្ថានទូតសុយៃឯតបន្តវត្តមាននៅកម្ពុជាដើម្បីជួយពង្រឹងលទ្ធិប្រជាធិបតេយ្យសកម្មជននយោបាយបកប្រឆាំងនៅតាមមូលធ am ប៉ណ្ដងទៅអង្គការសហប្រជាជាតិឲ្យជួយអន្តរាគមរឿងសវត្ថភាពរួមនឹងពលរដ្ឋផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនពលរដ្ឋគួរស្តាបាទលោកអ្នកនាងកញ្ញាជាទីមេត្រី រដ្ឋមន្ត្រីក្រសួងយុទ្ធភូលោកកាឫទ្ធស្នើព្រះរាជាអាញាអមតឡាការក្រុងភ្នំពេញលោកជ្រឹងខ្មៅឲ្យចាត់វិធានការតាមផ្លូវច្បាប់ជាបន្ទាន់និងតាំងរើបំផុតលឺលោកសោមរាំងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិពិបត្តករណីប្រមាថព្រះមហាក្សត្រលោកកាឫទ្ធរៀបរាប់នៅក្នុងលិខិតសម្ដីនៅថ្ងៃទី25ធ្នូថាសាររបស់លោកសោមរាំងស៊ីលើហ្វេសប៊ុកកាលពីថ្ងៃទី20ខែធ្នូគឺជាការប្រមាថ នឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេចក្តីថ្លៃថ្នូរនឹងព្រះកិត្តិយសរបស់អង្គព្រះមហាក្សត្ររដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រដែលមានស្នាដៃធ្វើច្បាប់រំលិកគណៈបកប្រឆាំងនឹងជាប់ឈ្មោះក្នុងបញ្ជីអ្នកបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជារូបនេះគូបញ្ជាក់ថាទង្វើរបស់លោកសំរង្ស៊ីជាការរំលោភបំពានរដ្ឋធម្មនុញ្ញនិងជាបទល្មើសដែលមានចៃនៅក្នុងក្រមប្រំមទានកាលពីថ្ងៃទី20ខែធ្នូលោកសំរង្ស៊ី បាទបង្ហោះសាររិទ្ធគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញការគាកោថាវិការទិញវ៉ាក់សាំងការពារជំងឺ Covid-19 លោកសំរាសីសរសេរថាលោកហ៊ុនសែនបារាជ័យនៅក្នុងការទិញវ៉ាក់សាំងបង្ការជំងឺ Covid-19 ហើយគាត់ត្រៀមសងលុយសពរាស្ដ្រជនដែលចាញ់បោកគាត់មានទាំងស្ដាច់ទីមោងផងដែរ អាស៊ីស្រីនៅពុំទាន់អាចតតោងអ្នកនងពីអាយកាអមតុលាការក្រុងព្រំពេញលោកគុជគំឡងដើម្បីសាកសួររឿងនេះបានទីនៅថ្ងៃទី25ខែធ្នូដោយទូរស័ព្ទចូលតែពូមីរអ្នកទទួលតុលាការដែលស្ថិតនៅក្រៅអត្តពលលោកហ៊ុនសែនធ្លាប់បានចោតប្រក annt និងផ្ដន់ទោសលោកសោមដាសីរឿងប្រមាថព្រះមហាក្សត្រជាច្រើនលើករួចមកហើយដោយសារតែមីរិក្នងគណៈបកប្រឆាំងរូបនេះតែងតែរិះគន់ធ្ងន់ធ្ងរលើស្ថាប័នព្រះមហាក្សត្រទូយ៉ាងណាសំណុំរឿងប្រមាថព្រះមហាក្សត្រនេះ ក៏រងការរិះគន់ច្រើនដែរពីប្រុសតលាការដំណើរការក្តីតែតែលើអ្នកនយោបាយគណៈបកប្រឆាំងចំណែកមេដឹកនាំគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនវិញទោះជាប្រើពាក្យធ្ងន់ធ្ងរលើព្រះមហាក្សត្រយ៉ាងណាក្តីក៏មិនត្រូវបានចោទប្រកាន់តាមផ្លូវច្បាប់នោះទេកាលពីឆ្នាំ2005លោកហ៊ុនសែនធ្លាប់គំរាមអតីតព្រះមហាក្សត្រសម្តេចព្រះរដំសែនុអំពីការរំលាយចោលរបបរាជានិយមហើយនៅក្នុងឆ្នាំ2018លោកបាននិយាយថាម៉ែអើស្ដាច់ ក៏ ਲੋ កមិនខ្លាចដែរបាទលោកអ្នកនាងកញ្ញាកំពុងតាមដារស្រាប់ការផ្សាយរបស់វັດជូអេស៊ីសរ៉ីភីរ៉តធីនីវ៉ាសុងតនសាខារដ្ឋអាមេរិកសាច់ញាតិសកម្មជនគណៈបកសង្គ្រោះជាតិកំពុងជាប់ឃុំតវ៉ាជាថ្មីនៅសាលាដំបូងរាជធានីព្រំពេញទៀមទាឲ្យតុលាការដោះលែងក្រុមគ្រួសាររបស់ពួកគេឲ្យមានសេរីភាពឡើងវិញអាញាធោប្រមាណជាង50នាក់ បានរៀបរៀងមិនឲ្យក្រមស្ត្រីໄសត ਵਾ ឬឈោនៅខាងមុខសាលាដំបូលនោះឡើយក្រមមន្ត្រីសិទ្ធិមនុស្សយល់ថារដ្ឋាភិបាលគួរពិនិត្យមើលរឿងនេះឲ្យបានដិតដាល់និងពន្យឺននីតិវិធីក្នុងការដោះស្រាយព្រមទាំងស្វែងរកยุทธធរជូនពូគាត់បានពីរដ្ឋធានីវ៉ាសុនតុនលោកទីនសាការីយ៉ារៀបការជួបវិញព័រិមាណនេះក្រមស្ត្រីសច្ញាតសកម្មជនគណៈប៉ាអង់គ្លេសជាតិកំពុងជាប់ធំ បាននំគ្នាធ្វើដំណើរទៅស្ថានទូតអង់គ្លេសដើម្បីដាក់ញត្តិចិលឹកទី3ក្រោយបពីតាវ៉ានៅមុខតុលាការអញ្ញាធិបបានរារាំងស្រ្តីទាំងនោះមិនអោយដើរហើយបង្ខំឲ្យជិះផាសាអាប់វិញក្រុមស្រ្តីទាំងនោះក៏សម្រេចចិត្តជិះផាសាអាប់មកស្ថានទូតអង់គ្លេសដើម្បីដាក់ញត្តិដោយមានក្រុមសន្តិសុខខាងនិងប៉ូលីសជិះតាមពីក្រោយប្រពន្ធរបស់សមាជិកគណៈបកអង់គ្លេសជាតិលោកកកំភាគ្រឿងនារីព្រំចន្ទថាបានថាអ្នកស្រីសម្រេចចិត្តមកដាក់ញត្តិនៅស្ថានទូតអង់គ្លេសទីនេះគឺដោយសារតាប្រទេសនេះ ជាហត្ថលេខានៃសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃទី23ដុល្លារលោកស្រីសង្ឃឹមថាស្ថានទូតនេះនឹងជួយចម្រាញ់តរដ្ឋាភិបាលឲ្យដោះលែងប្តីរបស់លោកស្រីឲ្យមានសេរីភាពវិញ ចឹងប្រជាជនត្រូវមានសទ្ធាទៀនទាសទ្ធានឹងការរិះគន់សទ្ធានឹងការរិះគន់ដល់កដាក់នួមដើម្បីឲ្យគាត់កែតម្រូវឡើងវិញមិនមែនគេរិះគន់គេធ្វើគេខុសទេមែនទេអញ្ចឹងបានថាសូមអោយលោកកឹកឡើងវិញទៅក្រុមព្រុសាខ្ញុំចង់ពនធានាគាគឺពិបាកខ្ញុំជាស្រីរាល់ថ្ងៃនេះដើរតួជាមដាយជាឪកដើម្បីអញ្ចឹងព្រុសាឲ្យនៅជាប្រាក់តំណតនាគាសពបែបយ៉ាងលឺតាមថ្ងៃគឺគេមកឲ្យនិយាយរួមទៅហើយបើមិនមានពួកគាត់នៅគឺខ្ញុំគាន់ជួយមានតំងស្រ ாய் ខ្លះជួយខ្ញុំបានខ្លះហើយដល់ពេលអញ្ ចំណែកប្រពន្ធរបស់សមាជិកគណៈបកសង្គ្រោះជីម្នាក់ទៀតគឺលោកសុនថុនលោកចៃចាន់ថនស្នើឲ្យអាញាធោ និងរដ្ឋាភិបាលបញ្ជប់ការធ្វើទឹកបងមនញទៅលើប្រជាពលរដ្ឋដែលប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការតវ៉ាការបញ្ចេញមតិនិងបញ្ជប់ការរដ្ឋប័ត្រសិទ្ធិសេរីភាពសកម្មជនកណ្ដាលប៉ននយោបាយសូមអស់ពិចារណាហើយដោះលែងពួកខ្ញុំមកវិញហើយដើម្បីឲ្យប្រទេសជាតិមួយដែលហាក់ថាជាលទ្ធិជាតិធិបតេយ្យពតប្រកតឲ្យលើកឃើញពួកបរទេសខាងក្រៅដែលគេមិនឃើញថាប្រទេសកម្ពុជាលទ្ធិជាតិធិបតេយ្យពតប្រកតឲ្យដោយសារពួកគាត់បានដោះលែងអ្នកនយោបាយដែលគ្មានកំហុសស្អស់ឲ្យមានសេរីភាព នាយករដ្ឋបាលបន្ទុកផ្នែកខ្លោមមើលស្ទ្រីមនៅអង្គការលីកាដូឡអំសម្អាតមានប្រសាសន៍ថាការតវ៉ាដោយសន្តិវិធីនេះគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋលោកបានត្អូញថាករណីចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងកន្លងមកគឺជាការរំលោភលើសិទ្ធិប្រជាពលរដ្ឋដែលមានចែងនៅក្នុងច្បាប់ហើយអាញាធរគួរតែពិនិត្យមើលនិងពលឿននីតិវិធីបញ្ហានយោបាយនិងស្វ័យរយ្យយុត្តិធម៌ប្រជាពលរដ្ឋរងគ្រោះវិញ។អង្គការសកម្មជននិងអង្គការអន្តរជាតិគេស្នើពោឲ្យមានការគោរព តាមគោលការណ៍នៃលទ្ធិចិត្តតែនៃការគោរពសិទ្ធិមនុស្សប៉ុន្តែអ្វីដែលយើងឃើញកន្លងមកគឺកត្តានៃបញ្ហានយោបាយនេះវាមិនច្រានឲ្យមានបញ្ហាតែកតើនៃការរំលោភសិទ្ធិមនុស្សអញ្ចឹងតើតើនឹងរឿងនយោបាយខ្ញុំគិតថាអ្នកនយោបាយទាំងអស់គឺខ្លាចតែឈោលើគោលការណ៍ឧត្តមប្រយោជន៍ជាតិឧត្តមប្រយោជន៍ជាពលរដ្ឋជាធំណាហើយមានការចរចាដើម្បីបញ្ចប់វិបត្តិនយោបាយទៅដើម្បីកុំឲ្យពលរដ្ឋដែលគាំទ្រនឹងមានការរងធ្វើទុក់បក ដែលដោះស្រាយបញ្ហានយោបាយដែលស្ថាបតែគាត់អនុវត្តនៅស្ថិតនឹងសេរីភាពរបស់គាត់ក្នុងបញ្ហាជីវភាពនយោបាយរបបរបស់ហ៊ុនសែនបានចាប់ខ្លួនមន្ត្រីក្របសង្គរជាតិសកម្មជនយុវជនប្រសង់និងមន្ត្រីអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់ក៏ចិត្តហាសំអ្នកចាប់តាំងពីខែមករារហូតដល់ចុងខែធ្នូនេះសកម្មជនគណៈបកប្រឆាំងចក្រានរងការចោទប្រកាន់ពីបទរំលងគํานឹកក្បត់ញុះញង់មិនអោយយោធិនស្ដាប់បញ្ជានិងប្រមាថឋានៈដឹកនាំរដ្ឋាភិបាល ចំណែកក្រមសកម្មជនបរិស្ថានក្នុងយុវជនវិញពួកគេក៏រងការចាត់ប្រក័ណ្ឌពិបត្តញុះញង់ដែរខ្ញុំរិនសកការីយ៉ាស៊ីស្រីប្រាធនីវ៉ាសុងតុនបានលោកដេនៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីភីរ៉តធីនីវ៉ាសុងតុនសហរដ្ឋអាមេរិកមេប៉ប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលផ្នែកតម្លាភាពជឿជាក់ថាឈ្មោះរ៉ុកស៊ីធំធំមួយចំនួនអាចឆ្លៀតឱកាសបរិច្ចាគថវិកាដល់ច្រើនសន្តិសុខទ័ពដល់រដ្ឋាភិបាលលោកហ៊ុនសែន សម្រាប់ទិញវត្តសង្ការពាជំងឺ Covid-19 នោះគឺដើម្បីកេងចំណេញផលប្រយោជន៍ផ្ដល់ខ្លួនឬបន្តចំនួនទុច្ចរិតរបស់ខ្លួនបន្តទៀតក៏ប៉ុន្តែលោកហ៊ុនសែនចាត់ទុកថាការបរិច្ចាគថាវិការទាំងនេះគឺបង្ហាញពីសាមគ្គីជាតិនិងឯកភាពជាតិទៅវិញបាទលោកលាននឹងបានស្ដាប់សេចក្តីរបាយការណ៍ពុះស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណ បាទលោកអ្នកនាងកញ្ញាជាទីមេតេពះពន់និងសំណុំរិលរបស់គណៈបកប្រឆាំងដរដានេះសាច់ញាតិសកម្មជនគណៈបកប្រឆាំងលោកប៉ានច័ន្ទសង្គ្រាមទៀមទៀអញ្ញាធោដោះលែងរូបលោកឲ្យមានសេរីភាពបើវិញព្រោះសកម្មជនរូបនេះមិនបានប្រព្រឹត្តបទល្មើសអ្វីនោះឡើយអញ្ញាធោបានចាប់ខ្លួនលោកប៉ានច័ន្ទសង្គ្រាមកាលពីថ្ងៃទី23ខែធ្នូតាមដីការរបស់តឡាកាដែលចោទប្រកាន់លោកពីបទញុះញង់បាទពីរដ្ឋធានីវ៉ាសុនតុនលោកស៊ុនច័ន្ទរដ្ឋារាយការជុំវិញពព័រនេះ ក្រសួងសាធារណការមន្តជົນបពប្រឆាំងលុបប៉ែនចាន់សង្គ្រាមចាត់តុកាចាប់ខ្លួនលុបប៉ែនចាន់សង្គ្រាមថាជាការធ្វើទុកបុកម្នេញនិងគំរាមកំហែងសិទ្ធិសេរីភាពបញ្ជាមតិរបស់ពលរដ្ឋបួនប្រុសរបស់លុបប៉ែនចាន់សង្គ្រាមគឺលុបប៉ែនពុតសភាដែលកំពុងរស់នៅប្រទេសកាណាដាថ្លែងថាបងប្រុសរបស់លោកមិនបានប្រព្រឹត្តកំហុសដោយការចាប់ប្រកាសនោះទេលោកថារយៈពេលជើង4ខែចុងក្រោយនេះបងប្រុសរបស់លោកបានសម្ងំអ្នកខ្លួននៅខេត្តជាប់ព្រំដែនថៃ ដើម្បីកិច្ចចិញ្ចែងពីការតាមចាប់ខ្លួនរបស់ស្មារតីកិច្ចរបបក្រមព្រំពេញយើងក៏ថានេះគឺជាការបំបត្តិសិទ្ធិសេរីភាពចំពោះបញ្ជាប្រដ្ឋនិងសកម្មជនដែលហ៊ានចេញមុខនិយាយជាសាធារណៈសម្ដែងមតិមិនពេញចិត្តនឹងរដ្ឋាភិបាលហ៊ុនសែនហើយឬវាគឺជាការគំរាមកំហែងលើសិទ្ធិបញ្ចេញមតិក៏ប៉ុន្តែយើងឃើញហើយរបៀបហ្នឹងគឺវាមានសិទ្ធិភាពទេផ្ទុយទៅវិញធ្វើឲ្យបញ្ជាប្រដ្ឋមានកំពឹងហើយផ្ទុះការតវ៉ាកានិខ្លាំងតុលាការក្រមព្រំពេញ បានចប់ប្រកាសលោកប៉ែនច័ន្ទសង្គ្រាមពីបត់ញុះញងបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនឹងបានជាអ្នកការបញ្ជាចាប់ខ្លួនលោកកាលពីចុងខែសីហាក្តីក្តាំប្រឆាំងទៅនឹងសកម្មជនបាក់ស្គ្រូជារូបនេះកាត់មានឡាងក្រោយពីរូបលោកបានចូលរួមតវ៉ាទៀមទីឲ្យតុលាការដោះលែងមេសហជីពលោករងឈុនសកម្មជនបាក់ប្រឆាំងនិងសកម្មជនព្រំដែនជិញពីពន្ធនាគារណែនាំពីអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿន ប្រវាសឥសរ៉េលថាស្មារតីបានចាប់ខ្លួនលោកប៉ែនច័ន្ទសង្គ្រាមនៅខេត្តរដូវមន្ត្រីកាលពីថ្ងៃទី23ខែធ្នូតាម declaration អំណុំខ្លួនរបស់តំណាងអាយកាអមស្លាដបងរីឈ្នីព្រំពេញលោកថាមតុលពេលនេះសកម្មជនប្រជាឆាំងក្រុមនេះកំពុងចាប់ឃុំក្នុងពន្ធនាគារព្រៃសរអើបានបញ្ជូនទៅតុលាការតាមទីវិសិលមិញហើយលើកថាតុលាការបានចេញវិការឃុំខ្លួនទៅចាប់ខ្ញុំថាអនុវត្តតាមវិការតុលាការអូនលោកប៉ែនច័ន្ទសង្គ្រាម គឺជាសកម្មជនគណៈបក្សសកលជាតិរិទ្ធនីព្រំពេញលោកធ្លាប់ត្របានមេគងសន្តិសុខខណ្ឌដូនពេញឈ្មោះកឹមវថាផ្ទះកំភ្លៀងយ៉ាងកម្រោលកាលពីចុងខែមីនាឆ្នាំ2018នៅពេលដែលលោកចូលរួមតាមដានសាវនាកា sum នៅក្រៅខុំរបស់លោកកឹមសុខានៅសាលាធរនយោបាយរងទទួលបន្ទុកផ្នែកខ្លលមឺសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាការចាប់ខ្លួនលោកប៉ែនច័ន្ទសង្គ្រាមនេះនឹងធ្វើឲ្យសកលគមជាតិនិងអន្តរជាតិ រីគុណកន្តិខ្លាំងចំពោះការរំលោភសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋអញ្ចឹងករណីនេះមិនខុសគ្នាដូចជាករណីលោករងជនຫຼາຍហ្នឹងយុវជនមួយចំនួនដែលគាត់ធ្វើការតវ៉ានៅមុខទីលានការហ្នឹងទេករណីទាំងអស់ហ្នឹងរងការវិក្កលពីអង្គការអន្តរជាតិអង្គការសហគមន៍ថាវិជារំលោភប្រព័ន្ធពិនទៅលើសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ អរគុណហើយការចាប់ខ្លួនទាំងអស់ហ្នឹងក៏និយាយថាវាជាប់ពាក់ព័ន្ធជាមួយនឹងស្ថានភាពនយោបាយនឹងផងដែរបាទចាប់តាំងពីខែមករារហូតដល់ចុងខែធ្នូឆ្នាំ2020នេះអញ្ញាធររបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជនបកប្រឆាំងមន្ត្រីសង្គមសិវិលមេសហជីពអ្នកការពារប្រតិឋាននិងយុវជនរិះគន់សង្គមដាក់ពន្ធនាគារចិត50នាក់ហើយក្រុមបាត់ចាត់ញុយញងនិងក្រុមកំណើតក្បត់សាកកុំជាតិនិងអន្តរជាតិ បានថ្កោលទោសការចាប់ខ្លួនទៅនេះនឹងទាមទាររបបលោកហ៊ុនសែនដោះលែងអ្នកចាប់ឃុំទៅនេះឲ្យមានសេរីភាពឡើងវិញពីព្រឹកគប់គេមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់នោះឡើយខ្ញុំសនចាររថាអាស៊ីសេរីរីកាពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក គណៈដឹកនាំគណៈបកប្រឆាំងអះអាងថារដ្ឋាភិបាលកាណាដាចងខើញមន្ត្រីបកប្រឆាំងដែលត្រូវតុលាការចោទប្រកាន់មានវត្តមានពេលតុលាការជំនុំជម្រះក្តីនិងអះអាងថាប្រទេសមួយនេះត្រៀមប្រើច្បាប់ដាក់ទណ្ឌកម្មលើក្រុមដែល recognize រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យគណៈបកប្រឆាំងអំណាចថាមេរិកណូមគណៈបកប្រឆាំងចងធ្វើអ្វីក្រៅប្រទេសក៏ធ្វើតែច្បាប់ ព្រោះមិនប៉ះពាល់ដល់ការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានោះទេ។បាទពិរដ្ឋធានីវ៉ាសនតុនលោកហេងរស្មីរៀបការជុំវិញពေါ်មីនីមានដឹកនាំគណៈបកអង់គ្លេសជាតិលើកឡើងថាជន룹រវិងលោកសំរង្សីនឹងថ្នាក់ដឹកនាំគណៈបកនេះជាមួយនឹងមន្ត្រីជាន់ខ្ពស់ក្រសួងកាពុរទេសកាណាដាកាលពីថ្ងៃទី23ខែធ្នូគឺជាកិច្ចការងារផ្នែកការទូតដែលគណៈបកនេះកំពុងធ្វើយ៉ាងមុមមាញឹក។ ដើម្បីស្វែងរកការគ្រប់គ្រងពីសហគមន៍អន្តរជាតិសម្រាប់ដំណើរវិលទៅកាន់ប្រទេសកម្ពុជាវិញនៅដើមឆ្នាំ2021មេដឹកនាំការវិលត្រឡប់ចូលស្រុកវិញនៃគណៈបក្សសង្គ្រោះជាតិនិងជាអនុប្រធានគណៈបក្សអ្នកស្រីមូសហួរអាយស៊ីស្រីដឹងនៅថ្ងៃទី25ខែធ្នូថាលັດតផលនៃជំន룹នោះមន្ត្រីរដ្ឋាភិបាលកាណាដាទានីពួកគេនឹងទៅក្លាប់មឺនសាវនាកាននៅដើមឆ្នាំ2021ខាងមុខនេះដែលជំនុំជម្រះក្តីលើតំណាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិ អ្នកស្រីបានដឹងទៀតថាកាណាដានឹងជំរុញឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសអាចមានវត្តមានពេលតឡាកាជំនុំជម្រះក្តីរដ្ឋាភិបាលកាណាដាទទួស្គល់នឹងការគ្រប់គ្រង100%លើកលការដែលជំនុំជម្រះចោតគឺយើងខ្ញុំត្រូវតែមានវត្តមាននៅពេលសាវនាការយើងខ្ញុំថ្នាក់ដឹកនាំគណៈបក្សសម្ព័ន្ធជាតិក៏ដូចជាជំនុំជម្រះចោតដូចគ្នាដែរអ្នកស្រីមោងសហបានបានដឹងទៀតថារដ្ឋាភិបាលកាណាដា បានទទួលយកសំណុំពរពីថ្នាក់ដឹកនាំគណៈប៉ាសង្គ្រោះជាតិថានឹងប្រាស្រ័យច្បាប់ Global Menschenrechte ដាក់តន្តកម្មលោកហ៊ុនសែននិងមន្ត្រីចំណិតរបស់លោកហ៊ុនសែនដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរកាលពីដើមខែធ្នូរដ្ឋមន្ត្រីការបរទេសកាណាដាលោក François-Philippe Champagne ធ្លាប់បានផ្ញើលិខិតជូនលោកសមរងស៊ីប្រាប់ថារដ្ឋាភិបាលកាណាដានឹងបន្តជំរុញឲ្យមានប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជា ទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននៅតែអះអាងថាអ្វីដែលគណៈបកប្រឆាំងធ្វើគ្រប់បែបយ៉ាងនៅក្រៅស្រុកនិងក្នុងស្រុកមិនប៉ះពាល់ដល់ការណំនាជរបស់គណៈបកប្រជាជនកម្ពុជានោះទេ។អ្នកនាំពាក្យដែលប្រមានថាបឋណៈដឹកនាំគណៈបកប្រឆាំងជាតិហ៊ានធ្វើសកម្មភាពនៅកម្ពុជាពួកគេនឹងប្រឈមមុខចំពោះមុខច្បាប់នៅក្នុងទង្វើរបស់ពួកគេ។ ខ្ញុំក្នុងចំហរគណៈបាធិប្រជាជនមិនមានការប្រွយបរំនេះវាព្រោះតាំងពីនៅរហូតមកដល់ពេលនេះអត់មានប្រទេសណាដាក់តូតជាមួយក្រសួងមកមៀងក្រៅច្បាប់តែមេកម្ពុញរដ្ឋជិតខ្លួននៅទីក្រុងប៉ារីសទេឃើញតែគេមកដាក់តូតជាមួយរាជរដ្ឋាភិបាលកម្ពុជានៅក្នុងព្រឹទ្ធសភាចក្រកម្ពុជាជំវិញស្ថានភាពនយោបាយនេះដែរអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីយុលថាការវិលត្រឡប់ចូលស្រុកវិញរបស់គណៈបកសង្គ្រោះជាតិអាចនឹងធ្វើឲ្យមានដំណោះស្រាយនយោបាយ ទោះជាយ៉ាងនេះក្តីអ្នកវិភាគរូបនេះយល់ថាដើម្បីអាចវិលចូលស្រុកវិញបានលុះត្រាតែគណៈកម្មាធិការសុខាភិបាលមានផែនការនិងឆន្ទៈច្បាស់លាស់ព្រោះដើម្បីឲ្យរលំស្រាយដើម្បីព្រោះដើម្បីឲ្យស្ថានភាពយោបល់នៅកម្ពុជាមានស្ថានភាពប្រសើរឡើងហើយឲ្យកម្ពុជាហ្នឹងអាច மீ មកលងជាតិនបតីវិញបើមិនអ៊ីចឹងទេខាងនីតិភ័យដែលនឹងកើឡើងតាមរយៈការបកកម្មៀបសង្កត់ថ្ងៃខាងសេដ្ឋកិច្ចដូចជា EBA ដូចជាស្អីទៀតហ្នឹងអាហ្នឹងទៅតក៏កាន់តែរឹត យើងកាន់តែខ្លាំងហើយអ្នកដែលប៉ះពាល់ច្រើនជាងគេហ្នឹងគឺវាជាជញ្ជនសម្ញទៅទៅនឹងឯងបាទលោកបណ្ឌិតសេងសេរីយល់ទៀតថាដើម្បីឲ្យឋានៈដឹកនាំគណៈបកសង្គ្រោះជាតិអាចវិលត្រឡប់ចូលស្រុកវិញបានលុះត្រាតែអាចឈរជើងនៅប្រទេសជិតខាងកម្ពុជារួមមានប្រទេសថៃនិងម៉ាឡេស៊ីជាដើមលោកថាចំណុចមួយទៀតគឺគណៈបកនេះត្រូវជំរុញទៅតុលាការអន្តរាគមធ្វើយ៉ាងណាបើកច្រកឲ្យពួកគេអាចវិលត្រឡប់ចូលស្រុកវិញបាន មន្ត្រីគណៈប៉ាស្ង្រ្គូសជាតិបានប្រកាសចូលស្រុកវិញនៅថ្ងៃទី4ខែមករាឆ្នាំមុខដើម្បីតតាំងក្តីនៅតុលាការក្នុងសំណុំរឿងឧបឃាតប៉ាត់រួមគំនិតក្បត់និងប៉ាត់ញុះញង់ពួកគេក៏អះអាងទៅថាបានត្រៀមខ្លួនចូលគុកឬយកគុកធ្វើជាផ្ទះបាអាញាធរកម្ពុជាចាប់ខ្លួនទោះជាយ៉ាងណាក្តីគិតនៅថ្ងៃទី25ខែធ្នូថ្នាក់ដឹកនាំគណៈប៉ាស្ង្រ្គូសជាតិដែលមានសិទ្ធិជាតិ2 ហើយបានស្នើសុំទៅទីតកាពីទូតកម្ពុជានៅក្រៅប្រទេសនោះមិនទាន់ទទួលបានការឆ្លើយតបយ៉ាងណានៅឡើយទេរឿងទីតកានោះខ្ញុំបាទហេងរត្ស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដេនៀងកញ្ញាជាទីមេត្រីអង្គការសង្គមស៊ីវិលជាង100ស្ថាប័នស្នើសុំឲ្យរដ្ឋាភិបាលសុយអែតពិចារណាឡើងវិញចំពោះការដកស្ថានទូតចៃពីកម្ពុជាទៅដាក់នៅប្រទេសថៃដោយពួកគេចាត់ទុកថា នេះជាការបោះបង់ដំណើរការឬកិច្ចខិតខំប្រឹងប្រែងចូលរួមអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៃការគ្រប់សិទ្ធិមនុស្សនៅកម្ពុជានាពេលកន្លងមកការស្នើសុំបែបនេះធ្វើឡើងតាមរយៈលិខិតរួមគ្នាមួយចុះថ្ងៃទី18ខែធ្នូដែលផ្នែកជួនប្រមុខការទូតស៊ុយអែតណែនាំពីរដ្ឋាភិបាលកម្ពុជាលើកឡើងដដែលថាការដកស្ថានទូតចេញពីកម្ពុជាគឺជាការសម្អាតផ្ទៃក្នុងរបស់ប្រទេសស៊ុយអែតហើយគ្មានអ្វីត្រូវសោកស្ដាយនោះទេ បាតពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីស៊ូជីវីរាយការណ៍អំពីរឿងនេះក្រុមអង្គការសមាគមនិងសហជីពទទូចស្នើឲ្យរដ្ឋមន្ត្រីការបរទេសស៊ុយអែតអ្នកស្រីអានលីនផ្លាស់ប្តូរការសម្ដែងចិត្តកាលពីចុងខែវិច្ឆិកានោះឡើងវិញដើម្បីបន្តរក្សាស្ថានទូតដំណាក់របស់ខ្លួននៅក្នុងប្រទេសកម្ពុជាដើម្បីបន្តចូលរួមដំណើរការនៃការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាក្រុមអង្គការសង្គមស៊ីវិលដែលភាកចរានធ្វើការផ្នែកសិទ្ធិមនុស្ស អរិធាននឹងអភិបាលកិច្ចទាំងនេះលើកឡើងនៅក្នុងលិខិតរួមគ្នាថាចាប់តាំងពីប្រទេសសុយអែតមានទំនាក់ទំនងការទូតជាមួយកម្ពុជាកាលពីឆ្នាំ1961និងបានបើកដំណើរការស្ថានទូតនៅក្រុងភ្នំពេញកាលពីឆ្នាំ2010មករដ្ឋាភិបាលសុយអែតមានវិធីសាស្ត្រអភិវឌ្ឍពហុវិស័យនិងបានចូលរួមចំណាយយ៉ាងសំខាន់ជំរុញឲ្យមានអភិបាលកិច្ចប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាពួកគេយល់ថា Gavi Wat Thoy ក្រៅដ៏អាក្រក់នៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ2017មកគឺជាហេតុផលដែលធ្វើឲ្យសុយឯតវិនិច្ឆ័យនិងសម្រេចចិត្តឡើងវិញដែលអាចធ្វើឲ្យអន្តរាយដល់ការរីកចម្រើនជារួមដែលភ្នាក់ងារទាំងឡាយកំពុងខិតខំប្រឹងប្រែងធ្វើការចំពោះទៅโรកគល់ដៅនោះក្រុមអង្គការទាំងនេះអំពាវនាវដល់ប្រមុខការទូតសុយឯតគុំបោះបង់ឬកបាយខ្នងដាក់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរបស់កម្ពុជា គណៈប្រទេសកម្ពុជាកំពុងស្ថិតនៅលើផ្លូវបំបែកមួយផ្សេងទៀតក្រុមអង្គការសង្គមស៊ីវិលដែលចូលរួមធ្វើសម្នានេះមានដូចជាអង្គការតម្លាភាពអន្តរជាតិកម្ពុជាអង្គការអុកស្វាមអង្គការអាតហុកវិទ្យាស្ថានតស៊ូមតេនឹងគោលនយោបាយវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាអង្គការ Action Aid កម្ពុជាព្រមទាំងអង្គការសមាគមនិងសហជីពជាច្រើនផ្សេងទៀតមកទល់ពេលនេះក្រុមអង្គការសង្គមស៊ីវិលអះអាងថាពួកគេ នៅម to ិនទាន់បានការឆ្លើយតបពីរដ្ឋមន្ត្រីការបរទេសស៊ុយអែតអ្នកស្រីអានលីនដនៅឡាយទេកាលពីថ្ងៃទី26ខែវិច្ឆិកាក្រសួងការបរទេសស៊ុយអែតបានប្រកាសដំណឹងគួរភ្ញាក់ផ្អើលថាស៊ុយអែតនឹងបាត់ស្ថានទូតរបស់ខ្លួននៅភ្នំពេញនៅចុងឆ្នាំ2021ខាងមុខហើយសិកម្មភាពការបរទេសទាំងឡាយជាមួយកម្ពុជានឹងត្រូវផ្ទេរឲ្យស្ថិតនៅក្រោមការຈັດចាយរបស់ស្ថានទូតស៊ុយអែតប្រចាំនៅប្រទេសថៃវិញ នៃយោបត្របត្តបត្តិអង្គការដំណារភៀកកម្ពុជាលោកប៉ិចពិសីមានប្រសាសថាប្រទេសស៊ុយអែតមានគុណតម្លៃនឹងបានផ្តល់ផលវិជ្ជមានជាច្រើនសម្រាប់កម្ពុជាដូច្នេះការចាកចេញរបស់ស្ថានទូតស៊ុយអែតនេះនឹងធ្វើឲ្យប៉ះពួរដល់ដំណើរការកសាងប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាលោកសង្ឃឹមថាការស្នើសុំរបស់ក្រុមអង្គការសង្គមស៊ីវិលដ៏ចរានលឹះលប់មកពីគ្រប់វិស័យនឹងជាដំណាងឲ្យពលរដ្ឋរាប់លានអ្នកផងនោះ ន <Gã> ឹងធ្វើរដ្ឋាភិបាលសួយអែតពិចារណាឡើងវិញ soet et ជាស្មួយដែលមានឥទ្ធិពលហើយមានភាពទុនខ្លួនក្នុងការជំរុញឲ្យមានការទទួលជ្រែកគ្នានៅក្នុងវិបត្តិធម្មធម្មនៅក្នុងប្រទេសយើងអញ្ចឹងវត្តមានរបស់គាត់រួមផ្សំនឹងសាធិបអឺរ៉ុបថាអមេរិកនឹងគឺជាតួអង្គសំខាន់ណាស់នៅក្នុងដំណើរការលទ្ធិយេតតៃអញ្ចឹងយើងយកទឹកចិត្តឲ្យអ្នកនយោបាយសេអែហ្នឹងពិចារណាឡើងវិញឲ្យសបន្តបេសកកម្មរបស់ខ្លួននៅក្នុងដំណើរជាមួយប្រជាប្រដ្ឋខ្មែរហ្នឹងនៅក្នុងការកសាងលទ្ធិយេតតៃនិងការគ្រប់ចិត្តមនុស្សបាទ ប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាក្រុមអង្ការសង្គមស៊ីវិលដែលចូលរួមដាក់លិខិតទៅប្រមុខការទូតសុយឯតនោះនៅមានចំនួនតិចបើប្រៀបធៀបនឹងចំនួនអង្គការដែលបានចូលបញ្ជីនៃក្រសួងមហាផ្ទៃជាង4000ស្ថាប័នដូច្នេះលោកជឿថាគ្មានអតិពលដែលធ្វើឲ្យសុយឯតពិចារណាតាមការស្នើសុំនោះទេបន្ថែមគ្នានេះលោកបញ្ជាក់ថារដ្ឋាភិបាលគ្មានអ្វីត្រូវសោកស្ដាយចំពោះការដកស្ថានទូតសុយឯតពីកម្ពុជានោះទេ ព្រោះជាការសម្ដែងចិត្តផ្ទៃខ្នោះរបស់សួយអ៉ែតហើយមន្ត្រីសួយអ៉ែតក៏បានប្រកាសខ្លួនឯងរួចហើយថានៅតែបន្តកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាដតដែល តែទិដ so ្ឋភ so ាពទីបត័យមិនមែននំប៉័ងណាមែនដិតយកមកចាច់ញញឹមតែការសកការកសាងទាំងការប្រាជ្ញារបស់ប្រជាពលរដ្ឋខ្មែរទាំងនេះមិនមែនតែរដ្ឋហតិបាលទេទីទាំងអស់គ្នារដ្ឋទាំងសង្គមដែលយើងហៅថាសង្គមស៊ីវិលនឹងផងដែរអានឹងទេហើយអ្វីដែលខ្ញុំមិនឃើញគឺមិនចិនហើយជាការត្រឡប់មកវិញឬរបបទៅវិញអັນជាសិទ្ធិអត្តបត័យរបស់សុខអឯងប្រទេសដែលរដ្ឋហតិបាលយើងមិនមានអវ័យអត្តពលដើម្បីទៅទប់ស្កាត់នឹងការពីដកទុបចិញ្ចិពីកម្ពុជាតែទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ី ការដែលប្រទេសប្រជាធិបតេយ្យគម្ពុជាមានអិទ្ធិពលប្រកាសដកស្ថានទូតបែបនេះគឺប្រកាសជាមានផលប៉ះពាល់ធ្ងន់ធ្ងរសម្រាប់កម្ពុជាដោយសារទំញាក់ទំនងរវាងប្រទេសនិងប្រទេសនឹងការជួយគាំទ្រផ្សេងផ្សេងនឹងបាត់បង់ឬក៏ចោះខ្សែបន្តិចម្ដងបន្តិចម្ដងលុះពីនេះពួកគេជឿថាការសម្ដែងចិត្តដកស្ថានទូតនេះដោយសារប្រទេសសុយអែតខកចិត្តចំពោះទង្វើរបស់រដ្ឋាភិបាលកម្ពុជាដែលបំផ្លាញគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជា នៃយុត្តប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតនឹងយុតិធ្ធាដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាឬហៅកាត់ថាអង្គការនិច្វិចលោកសំគុណធីមីទទួលស្គាល់ថាសួយអែតបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការគ្រប់គ្រងកិច្ចការជាច្រើនដល់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងទូអង្គដតីទៀតដោយឈលលើគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សលោកបន្តថាក្រុមអង្គការសង្គមស៊ីវិលគ្រូនឹងជជែកគ្នា ដើម្បីដាក់លិខិតដាច់នៅឡាយមួយទៀតទៅរដ្ឋាភិបាលកម្ពុជាដើម្បីស្នើសុំឲ្យចរចាជាមួយរដ្ឋាភិបាលសុយឯតក្នុងការបន្តដាក់ស្ថានទូតនៅកម្ពុជាវិ-វិស្រួលកាណាក៏មានវត្តមានហ្នឹងគេគាត់បានជួយដែរការសន្តិភាពតੰពីរហ្នឹងទាំងពជាថាត្រៃចិត្តរបស់ខ្មែរទី1ជួយសន្តិភាពផងហើយទី2វត្តមានគាត់ដែរនឹងស្គ្រាបហើយទី3ខាងងារជាមួយសង្គមស៊ីវិលក៏មានជ្រួលផងណាបាទ កិច្ចចាប់តាមពីឆ្នាំ2014ដល់ឆ្នាំ2018ប្រទេសស៊ុយអែតបានផ្តល់ជំនួយឥតសំណងនៅក្នុងទឹកប្រាក់ប្រមាណ125លានដុល្លារអាមេរិកដល់រដ្ឋាភិបាលកម្ពុជាបានផ្តោតលើវិស័យអភិបាលកិច្ច gender សិទ្ធិមនុស្សការអប់រំការងារនិងវិស័យបរិស្ថានទោះជាយ៉ាងនេះក្តីក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលស៊ុយអែតតែងតែជំរុញគុនខ្លាំងៗចំពោះរបបក្រុងភ្នំពេញជំវិញការរំល وب គលការប្រជាធិបតេយ្យ នឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជានាងខ្ញុំសកជីវីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកតានាងកញ្ញាចទីមត្រីលោកតានាងកំពុងតាមដោះស្រាយការផ្សាយរបស់វត្ថុអាស៊ីសេរីពីរដ្ឋធានី Washington សាររដ្ឋអាមេរិកយើងខ្ញុំសូមជម្រាបជូនថាអាស៊ីសេរីសូមផ្អាកការផ្សាយកម្មវិធីទូរទស្សន៍ដល់រយៈពេល30នាទីនេះមួយរយៈពេលសិនដោយសារយើងខ្ញុំកំពុងរៀបចំបច្ចេកទេស នឹងផ្លាស់ប្ដូររបៀបធ្វើការខ្លះដើម្បីបង្ការការឆ្លងជំងឺ Covid-19 ដែលកំពុងរីករាយដល់ខ្លាំងចំពោះកម្មវិធីវិទ្យុអសីរីគឺនៅតែដំណើរការផ្សាយដូចធម្មតាប៉ុន្តែពុំមានរូបភាពជាវីដេអូឡើយការផ្សាយតាមរយៈរលកធារាសាស្ត្រឃ្លីឬ Software នៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះនិងនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះ បាទលោកដានាងក៏អាចស្ដាប់ការផ្សាយនេះផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រដែលមានអាសយដ្ឋាន www.afa.org/ ខ្មែរក្រៅពីនេះលោកដានាងក៏អាចអានឬស្ដាប់នូវទស្សនាព័ត៌មានវត្ថុអាស៊ីស្រីនៅលើទូរស័ព្ទដៃរបស់អオンលោកដែរផ្ទាល់សូមលោកដានាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia ន hiking... ិង youtube.com/rfa ខ្មែរវីដេអូយើងខ្ញុំសូមអធិស្ឋានចំពោះការអខានផ្សាយកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះហើយយើងខ្ញុំសង្ឃឹមថាកម្មវិធីផ្សាយរបស់យើងខ្ញុំនឹងវិលមកជួបអស់លោកអ្នកជាធម្មតាឡើងវិញនៅពេលឆាប់ៗខាងមុខនេះបាទសូមអរគុណអាស៊ីសេរី បាទលោកដនាងកញ្ញាជាទីមេត្រីរដ្ឋាភិបាលលោកហ៊ុនសែនប្រកាសដាក់ចេញនៅវិធានការបន្ថែមមួយចំនួនទៀតនៅថ្ងៃទី24ខែធ្នូដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញក្រៅរមផលប៉ះពាល់ពីវិបត្តិជំងឺកូវីដ -19 និងបន្តជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋក្រីក្រដែលងាយរងគ្រោះវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធត្រូវបានតឡការលើកយកមកពិនិត្យជាអាទិភាពសម្រាប់ជួយដល់កម្មគណៈនយោជកនិងរងចាក់សាគ្រេសអាជីវកម្មជាដើម ក <numbers> <Sans fits into> ្រមសហอาชีพមួយចំនួនយល់ថាហាក់ផ្ដលផលប្រយោជន៍ឲ្យនិយោជកនិងប៉ះពាល់ដល់អត្ថប្រយោជន៍កម្មករជាខ្លាំងហើយរដ្ឋាភិបាលគួរតែពិនិត្យមើលចំណុចទាំងនោះឡើងវិញបាទសូមស្ដាប់សេចក្ដីរបាយការណ៍របស់លោកវ៉ែនសមេតអំពីរឿងនេះរដ្ឋាភិបាលលោកខុនសែនបានដាក់ចេញនៅវិធានការចំនួន6ចំណុចដើម្បីរក្សាលំនឹងអាជីវកម្មនិងស្ដារឡើងវិញនៅធុរកិច្ចនិងទ្រទ្រង់សេដ្ឋកិច្ចឲ្យងើបឡើងវិញ ក្នុងអំឡុងពេលដែលកម្ពុជាកំពុងប្រឈមនឹងវិបត្តិជំងឺកូវីដ -19 វិធានការទាំងនោះរួមមានការបន្តជួយដល់វិស័យកាត់ដេរវាចនៈភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណើរកាបូបនិងវិស័យទេសចរការបន្តជួយដល់វិស័យអាកាសចរវិធានការជួយរងចាក់សហគ្រាសនិងអាជីវកម្មវិធានការត្រួតត្រងដំណើរការបន្ធូរបន្ថយការអនុវត្តពន្ធកាត់ទុកលើការប្រាក់សម្រាប់អ្នកផ្ដល់កម្ចីក្នុងស្រុកនិងក្រៅស្រុក នឹងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនព្រួសារក្រីក្រនឹងងាយរងគ្រោះក្នុងវិស័យកាត់ដេររដ្ឋាភិបាលបានអនុញ្ញាតឲ្យធ្វើកែរោងចក្រសហគ្រាសនឹងអាជីវកម្មជួកិច្ចសន្យាការងារពីกระทรวงការងារនឹងបន្តផ្តល់ប្រាក់ឧបត្ថម្ភដល់គណៈកម្មការនយោបាយចិត្តក្នុងម្នាក់40ដុល្លារដោយម្ចាស់រោងចក្រសហគ្រាសត្រូវបន្ថែម30ដុល្លារពីលើនេះរដ្ឋាភិបាលបានអនុញ្ញាតឲ្យរោងចក្រសហគ្រាសនឹងអាជីវកម្មគ្រប់វិស័យ គុនងារពេលទូទាត់ប្រាក់រំលឹកអតីតភាពការងារនិងប្រាក់បំណាច់អតីតភាពការងាររបស់គណៈកម្មការនយោបាយចិត្តក្នុងឆ្នាំ2019 2020និងឆ្នាំ2021ទៅឆ្នាំ2022វិញដោយកំណត់នីតិវិធីនិងធ្វើការទូទាត់ជាដំណាក់កាលដំណាក់កាលប្រសិនបើស្ថានភាពសង្គមសេដ្ឋកិច្ចត្រឡប់មកដូចដើមវិញចំណុចនេះមានប្រតិកម្មពីសហជីពមួយចំនួនដោយពួកគេអះអាងថាវិធានការនេះ ហាក់ផ្ដល់អត្ថប្រយោជន៍ដល់ម្ចាស់អាជីវកម្មធ្វើកែរោងចក្រជាដើមប៉ុន្តែកម្មករបជាច្រើននឹងបាត់បង់អត្ថប្រយោជន៍របស់ខ្លួនប្រសិនបើរដ្ឋាភិបាលអនុញ្ញាតឲ្យសហគ្រាសរោងចក្រនិងម្ចាស់អាជីវកម្មមួយចំនួនពុន្យាពេលនៃការទូទាត់ប្រអត្ថប្រយោជន៍ទាំងនោះប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌឲ្យដឹងថាគោលការណ៍ដែលរដ្ឋាភិបាលបានដាក់ចេញមិនតនេះរដ្ឋាភិបាលមិនបានសិក្សាលឺផលប៉ះពាល់របស់កម្មករ តតើអ្នកណាជាអ្នករងគ្រូពឹតប្រកាសនោះទេអ្នកស្រីលើកឡើងថាការពន្យាពេលមិនបើកប្រាថអត្ថប្រយោជន៍ឲ្យកម្មកក្នុងឆ្នាំ2021នេះគឺធ្វើឲ្យពួកគេប្រឈមកាន់តែខ្លាំងរឿងជីវភាពគ្រួសារប្រចាំថ្ងៃនិងបញ្ហាបំណុលជាដើមអ្នកស្រីថារដ្ឋាភិបាលហាក់កឹតគូពិភាកពីនយោជៈជាជាងកម្មកនយោជៈចិត្តដែលរងគ្រូពឹតប្រកាសឲ្យធ្វើឲ្យកម្មកពិបាកទទួលយកនៅវិធីសាស្ត្រទាំងនេះ អ្នកស្រីអះអាងថាកម្មកកសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏ជាអ្នករងគ្រោះធ្ងន់ធ្ងរផងដែរហើយពួកគេមិនត្រូវបានយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលនោះទេអ្នកស្រីស្នើឲ្យរដ្ឋាភិបាលគិតគូរឡើងវិញនៅចំណុចទាំងនេះ ខ្ញុំតាមទទួលស្គាល់ថាសកម្មភាពជាប្រឈមទាំងអស់គ្នាប៉ុន្តែខ្ញុំស្នើសុំថាឲ្យមានការកាត់គូទាំងវិស័យឯកជនក្រុមហ៊ុនហ្នឹងក៏យើងចង់រក្សាស្ថិរភាពរបស់គាត់យើងក៏ចង់រក្សាស្ថិរភាពកម្លាំងពលកម្មរបស់យើងហើយយើងក៏មិនចង់ឲ្យបងប្អូនកម្មករយើងស្លាប់ដែរអញ្ចឹងសូមឲ្យកាត់គូដល់គាត់មិនមែនជាយមនៅក្នុងការកាត់គូដល់វិស័យឯកជនផាគែនយោបាយជួសអស់ហ្នឹងឯបន្ទាប់មកមកសំឡប់បងប្អូនកម្មករដល់កាត់កាត់នៅថោប្រជារបស់គាត់ លោកកុបឈៀននេះក្នុងថ្នាក់ប្រយោជន៍របស់គាត់ចំណុចនេះខ្ញុំឃើញថាដូចជាអត់ទាន់មានជាតយុទ្ធសាស្ត្រដល់បងប្អូនគណៈកស្រដៀងគ្នានេះអ្នកគ្រប់គ្រងកម្មវិធីសិតការងារនៃអង្គការសង់ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាគណៈកនយោជិតក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធវិស័យសេវាកម្មវិស័យសំណងនិងវិស័យសន្តាគម៍ដែលមានគណៈករួបផ្សែអ្នកបាត់បងការងារ ហើយมันស្ថិតនៅក្រៅគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការផ្ដាល់ប្រាក់ឧបត្ថម្ភនោះទេលោកបន្តថានេះជារឿងអយុត្តិធម៌មួយសម្រាប់ពួកគេដែលมันទទួលបានកិច្ចអន្តរាគមឬការគំរាមពាពីរដ្ឋាភិបាលលោកលើកឡើងទៀតថាថើកែមួយចំនួនបានកេងប្រវញ្ចកម្លាំងពលកម្មរបស់គណៈកម្មការនយោចិតនិងជិះជាន់លឺសិតមូលដ្ឋានរបស់គណៈកម្មការមេដកនាំសហជីពជាដើមក្នុងអំឡុងពេលវិបត្តិជំងឺ Covid-19 នេះ យើងត្រូវថ្លឹងថ្លែងឲ្យស្마ភាពទៅនឹងគោលនយោបាយធ្វើឲ្យមានតម្លាភាពយើងກໍມປီតាមວິໄສឯកជនតាមប្រមុខដោយផាត់ចោលກໍາມະកໍឲ្យនៅក្ដុំទៅនឹងបញ្ហាល្បាក់នឹងគឺវាមិនមែនជាគោលនយោបាយមួយដែលត្រឹមត្រូវទេយើងគិតថាប្រជាពលរដ្ឋទាំងអស់កໍາມະកໍនឹងគួរតែទទួលបាននូវសិទ្ធិរស់រៀនមានជីវិតប្រកបដោយសេចក្តីថ្លៃថ្នូរតាមរយៈនៃការກໍມປီដោយរដ្ឋាភិបាលហើយអញ្ចឹងគឺជាកាតព្វកិច្ចរបស់រដ្ឋអញ្ចឹងគោលនយោបាយណាដែលធ្វើដើម្បីបម្រើផលប្រយោជន៍តែពួកឈ្មួញពួកឯកជននិយតន ឬក៏អ្នកដែលមានលុយមានអំណាចនឹងគិតថាវាជាគោលនយោបាយមួយដែលมันសមភាពនៅក្នុងសង្គមមួយដែលរដ្ឋាភិបាលត្រូវតែមានកាតព្វកិច្ចនៅក្នុងការផ្តល់សេវានៅក្នុងការគាំពៀឲ្យពលរដ្ឋនោះលោកខុនតារ៉ូបញ្ជាក់ថាចំពោះការស្ដារសេដ្ឋកិច្ចឡើងវិញរដ្ឋាភិបាលត្រូវធានាឲ្យប្រទេសកម្ពុជាទទួលបាននៅប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងឡើងវិញដើម្បីជួយទ្រតុងសេដ្ឋកិច្ច លោកថាការបន្តជួការងាររបស់គណៈកម្មការនយោបាយចិត្តក្នុងអំឡុងពេលវិបត្តិជំងឺកូវីដ19នេះនឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសាររបស់ពួកគេជាខ្លាំងដោយសារប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនិងសហគ្រាសចំនួន70ដុល្លារក្នុងម្នាក់មិនគ្រប់គ្រាន់សម្រាប់ពួកគេនោះទេ។មន្ត្រីសក្តាការងាររូបនេះស្នើឲ្យរដ្ឋាភិបាលធ្វើយ៉ាងណាត្រូវកាត់បន្ថយទំហំនៃការជួការងាររបស់គណៈកម្មការនិងត្រូវធ្វើអតិកតរកិច្ចប្រកបដោយប្រសិទ្ធភាព។ ខ្ញុំបាទវ៉ែនសុខមេតអាស៊ីសេរីបាទលោកដេញកញ្ញាចិត្តិមត្រីមេប៉ប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលផ្នែកតម្លាភាពជឿថាឈុំញ់រោគស៊ីធំធំមួយចំនួនអាចឆ្លៀតឱកាសបរិច្ចាគធាវីការដល់ច្រើនសន្តិសុខសន្តិភាពដល់រដ្ឋាភិបាលលោកហ៊ុនសែន សម្រាប់ទិញវ៉ាក់សាំងការពារជំងឺ Covid-19 នោះគឺដើម្បីគេចចំណិនផលប្រយ ਾਇ តផ្ទាល់ខ្លួនឬបន្តចំនួនទុតិយរិតរបស់ខ្លួនបន្តទៀតក៏ប៉ុន្តែលោកហ៊ុនសែនចាត់ទុកថាការបរិច្ចាគថវិកាទាំងនេះគឺបង្ហាញពីសាមគ្គីជាតិនិងឯកភាពជាតិទៅវិញមកបាទព្រះរដ្ឋាភិបាលវ៉ាសុនតុនលោកសនច័ន្ទរដ្ឋាការពុស្ដាជុំវិញព័ត៌មាននេះ មិនបបប្រជានិម न्त्री សង្គមស៊ីវិលយល់ថាការផ្ដោតចំណุยទ្រងទ្រីធំជាថ្មីទៀតពីសបរសជនដើម្បីទិញវ៉ាក់សាំងការពារជំងឺកូវីដ19គឺជាសញ្ញាមិនល្អសម្រាប់ជាតិនិងប្រជាជននោះទេព្រោះសបរសជនមួយចំនួនគឺជាឈុំរកស៊ីធំធំដែលរងការចុះប្រកាសថាប៉ះពន់តំណឹងការរំលោភសិទ្ធិមនុស្សឯកភូមិរលួយរឹបអូសដេតលីឯកខិតកម្មនិងបំភ្លៃបំផ្លែងទុនធានធម្មជាតិជាដើម លោកសមរង្ស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិថ្លែងថាករណីរបស់ហ៊ុនសែនប្រកាសរៃអង្គាសថវិកាពីសពរបស់ជនដើម្បីទិញវ៉ាក់សាំងកូវីដនេះគឺជារឿងចម្លែកនិងមិនត្រឹមត្រូវនោះទេព្រោះគ្មានមេដងនំប្រទេសណាមួយធ្វើបែបនេះទេមេបកប្រជាជនជាអ្នកជំនាញសេដ្ឋកិច្ចរូបនេះយល់ថាលោកហ៊ុនសែនគួរប្រារព្ធថវិការបស់ជាតិដែលលោកធ្លាប់ប្រកាសថាបានត្រៀមប្រមាណ2000លានដុល្លារនិងមានជាង30តោនោះយកមកដោះស្រាយវិបត្តិសេដ្ឋកិច្ចនិងទិញវ៉ាក់សាំងចាក់ជូនប្រជារដ្ឋ ពលគឺមិនត្រូវរីអង្គទេសថាវិការពីបុរដ្ឋដែលកំពុងក្រីក្រនិងពីអ្នកជំនួញទុច្ចរិតនោះទេលោកបានតតថាប្រ ස ិនបាននៅប្រទេសមាននីតិរដ្ឋត្រឹមត្រូវគឺក្រមអកញាដែលបរិច្ចាគថាវិការចរន្តសន្ធឹកសន្ធោបែបនេះនឹងត្រូវប្រឈមមុខការស្រាវជ្រាវអំពីប្រពន្ធចំណូលនិងមុខជំនួយរបស់ពួកគេរហូតឈានទៅដល់ការចាត់វិធានការតាមផ្លេចច្បាប់ទៀតផង លុខហ៊ុនសានគ្រប់គ្រងប្រទេសអន្តរជាតិម្ល៉េះគាត់ចង់បោកបញ្ឆោតប្រជាធិបតេយ្យគាត់អុកការធំធំអ្នករាប់ស៊ីខលខូចជំនវិញគាត់ហ្នឹងគឺចិត្តល្អយកលុយរាប់លានដុល្លារមកជួយប្រជាធិបតេយ្យខ្មែរខុសសាឡះលុយនឹងបានមានការលួចជាតិថ្លំជាតិបំផ្លាញជាតិដែលលុខហ៊ុនសានបោកដៃឲ្យឈ្មោះខលខូចមកកេងប្រវញ្ញើសឈាមប្រទេសយើងមកលួច plans គ្រប់សម្បត្តិជាតិយើងគេបានរាប់ពាន់លានដុល្លារគិតតែគេឲ្យយើងពីពីលានដុល្លារវិញ facti ចិត្តល្អណាតែនៅស្រុកគេមានអ្នកដឹកនាំត្រឹមត្រូវគេអត់ធ្វើអញ្ចឹងទេគឺគេមិនអោយមានឈွင်းទឹកចរិតណាមកបំផ្លាញជាតិមកសោកប៉ះអ្នកដឹកនាំពួករួយនៅនៅស្រុកខ្មែរបំផ្លាញជាតិចាញ់ជារដ្ឋផលយ៉ាងមិនថាវិការជាតិឬវាខ្សត់វាខ្សោះវាអត់មានលុយត្រដ្រុងជីវភាពពលរិះគេអត់មានលុយដើម្បីដោះស្រាយវិបត្តិឥឡូវខ្ញុំលើកឡើងកម្បញ្ញិនេះការលើកឡើងនេះបន្ទាប់ពីលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី7ខែធ្នូ បានប្រកាសស្វែងរកជនលួចពីគ្រប់ប្រភពដើម្បីទិញវ៉ាក់សាំងការពារជំងឺកូវីដ -19 ភ្លាមៗនេះមានអកញាជាច្រើនរូបបានជិះមុខបរិច្ចាគថវិកាចាប់ពីខ្ទង់ពាន់ដុល្លាររហូតដល់1លានដុល្លារ3លានដុល្លារនិង5លានដុល្លារអាមេរិកនេះគឺជាការបរិច្ចាគទ្រង់ទ្រាយធំជាលើកទីពីរហើយបន្តពីគូកែទៅបន្តចូលរួមបរិច្ចាគថវិកាដល់រដ្ឋាភិបាលសម្រាប់ជួយជន់រងគ្រោះដោយសារទឹកជំនន់កាលពីខែតុលាកន្លងទៅ រយៈពេល7ពីសប្តាហ៍គឺគិតចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី14ខែធ្នូលោកហ៊ុនសែនអះអាងថាមានអ្នកចំនួនទុយធំមន្ត្រីរាជការប្រើសងនិងពលរដ្ឋជិត40000នាក់បានចូលរំបរិច្ចាគថាវិការពេញវាក់សាំងនឹងទទួលបានថាវិការជិត50000ដុល្លារនិងលុយខ្មែរជិត40000រៀលប្រធានគណៈកម្មាធិការនៃអង្គការតម្លាភាពកម្ពុជាលោកអឹមណូរិនមានប្រសាសន៍នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសរីកាលពីថ្ងៃទី11ខែធ្នូ ថាបន្ទទូបីជាមានការចូលរួមបរិច្ចាគថ្វាយការជួយគ្នានៅក្នុងក្រីមៀនអសនដែលកើតមានជាយុយមហាវិក្តីក៏បន្តែលោកយល់ថាការបរិច្ចាគត្រូនត្រីធំដែលអ្នកជំនួយម្នាក់ៗហ៊ានបរិច្ចាគទឹកប្រាក់ខ្ទង់លានដុល្លារបែបនេះគឺអ្នកជំនួយទៅនោះប្រកាសជារំពឹងចង់បានផលតបស្នងពីរដ្ឋាភិបាលមកវិញលោកបរំថាប្រសិនបារដ្ឋាភិបាលហើយនឹងអ្នកជំនួយធំៗជំពាក់គុណគ្នានឹងត្រូវជួយគ្នាទៅវិញទៅមកនឹងអាចបង្កឲ្យមានដំណោះផលប្រយោជន៍ហើយគម្រោងអភិវឌ្ឍផ្សេងៗគ្មានដំណាភៀប នាំឲ្យបះពាល់ដល់សិទ្ធិមនុស្សតាមរយៈការបដិសេធពលរដ្ឋចិញ្ចីពីដីធ្លីដោយបង្ខំឬដោយអំពើហិង្សាជាដើម យើងមើលប្រវត្តិនៃការរោសីរបស់អ្នកជំនួយទាំងអស់នោះគឺគាត់ជាបកគលដែលធ្លាប់បានកម្ពងធំធំរបស់រដ្ឋាភិបាលហើយធំធំនេះបើយើងមើលទៅគឺมันមានមានការឆ្វាយអីព្រមត្រូវទីគឺឧទាហរណ៍ថាមានបឹងកាត់បឹងឬកាត់ដីនៅកន្លែងណាមួយដូចគេគាត់យកទៅអត្តវត្តតែជាគម្ពងមានគេហៅទឹកប្រាក់រាប់រយពាន់លានដុល្លារអញ្ចឹងវាជាបញ្ហាមួយដែលជះអតិពលទៅលើគេហៅតំណខលបញ្ញើឬក៏គេដូចជាគេហៅប៉ះគួរដែលថាអតិពលរបស់គាត់ជួយទៅដល់ រដ្ឋាភិបាលប៉ុន្តែទៅនឹងរដ្ឋាភិបាលត្រូវកឹតគូត្រឡប់សក្ដិទុករបស់គាត់វិញមានន័យថាទៅដល់ប្រយោជន៍របស់គាត់វិញស្រដៀងគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីបញ្ចេញទស្សនៈថាការបរិច្ចាគថវិកាត្រុងព្រៃធំនេះមានប្រជាប្រដ្ឋក្រមឯកមួយចំនួនគ្រប់តរព្រោះយល់ថាជាវិបត្តិចាររំលែកដោយពួកគេមិនបានគិតស៊ីជ្រៅអំពីប្រពន្ធថវិកាតទៅនេះឡើយដូចគ្នាទៅនឹងរឿងបន្លំលោកដល់ឡ31គឺចោលចិត្តជីបើទោះបីជាដឹងថាចោលនោះ បានលួយផ្្លន់ទ្របសម្បត្តិអ្នកដតីក៏ដោយឲ្យតែចៅនោះចាត់រំលែកលុយដល់អ្នកក្រីក្រខ្លះក៏នៅតែមានប្រជាពលរដ្ឋឆ្លាញ់នឹងគាំទ្រដែរលោកសេងសេរីបន្តថាមានពលរដ្ឋមួយចំនួនទៀតចាត់ទុកថាការបរិច្ចាគនេះគឺជាសកម្មភាពនឹងជាយុទ្ធសាសឯងជួយអញអញជួយឯងរាជវិរដ្ឋាភិบาลនិងក្រុមអ្នកចំនួនដែលមានន័យថាជួយគ្នាទៅវិញទៅមកការពីគ្នាទៅវិញទៅមកបានផលប្រយោជន៍ទាំងអស់គ្នា មហាជននឹងយល់ឃើញថាជាប័ណ្ណប្រធាវឯងជួយអាចអាចជួយឯងមានន័យថាអំឡុងពេលដែលរដ្ឋាភិបាលត្រូវការគឺអ្នកមានលុយអុកញ៉ៃនឹងគឺត្រូវតែជួយរដ្ឋាភិបាលប៉ុន្តែក្នុងករណីអុកញ៉ៃឬក៏អ្នកជំនួញនោះក៏ត្រូវការពឹងពាក់ពីរដ្ឋាភិបាលវិញរដ្ឋាភិបាលនឹងជួយសម្រួលទៅដល់នីតិវិធីឬក៏កិច្ចការងារឯកសារផ្លូវច្បាប់ឱ្យផ្សេងៗឬក៏ជាឱកាសនៅក្នុងការធ្វើជំនួញផ្សេងៗហ្នឹងទស្សនៈមហាជនទីមួយដែលមហាជនយល់ឃើញ កលមកអង្គការមួយចំនួនដែលចូលរួមបរិច្ចាគថវិកាទៅនេះបានទទួលផលប្រយោជន៍និងកិច្ចការពីជាច្រើនពីរដ្ឋាភិបាលលោកហ៊ុនសែននៅក្នុងការធ្វើមួយចំនួនរបស់ពួកគេជាឧទាហរណ៍អង្គការកិត្តមែងដែលជាម្ចាស់ក្រុមហ៊ុន Royal Group ត្រូវបានរដ្ឋាភិបាលកាត់ជាដីប្រៃអភិរក្សជាង168ហិកតានៅក្នុងអាចិនជាតិបតុមសាគូខេត្តកកុងឲ្យក្រុមហ៊ុននេះបង្កើតរោងចក្រផលិតថមពុលកฤษនីជួងថ្មធ្វើឲបប៉ាល់ធំធេងដល់បារតិឋាននិងសង្គម ហើយប្រជាប្រដ្ឋ58កុសាត្រូវបានជំនះចਿੰញក្រៅពីនេះអង្គញាកឹកមេងក៏ទទួលបានគម្រងវិនិយោគទំនប់វារីកិស្ណីសេសានក្រំពីនៅខេតស្ទឹងត្រែងដែលបង្កផលប៉ះពាល់លើផ្ទៃដីជាង30,000ហិកតាក្នុងនោះលំនៅឋានរបស់ប្រជារដ្ឋជិត5000នាក់ឬជាង800គ្រួសារត្រូវលេចលង់កាលពីឆ្នាំ2017ហើយមកទល់ពេលនេះនៅមិនទាន់ដោះស្រាយចប់សពគ្រប់នៅឡើយទេរីឯមហាសិទ្ធិជនជាតិម៉ាឡេស៊ីដើមកំណើតចិនលោកតាន់ស្រី ដែលបានបរចាក់ថាវិការច្រើនជាងគេរហូតដល់5លានដុល្លារនោះគឺជាស្ថាបនិកក្រុមហ៊ុន Nagako ទើបទទួលបានសិទ្ធិវិនិយោគគណធំនៅក្នុងការអភិវឌ្ឍវិស័យទេសចរបែបទំនើបនៅក្បែរអូសៀនជិរអង្គរដែលជាសម្បត្តិពិតិកភណ្ឌពិភពលោកហើយគម្រោងនេះកំពុងធ្វើការរីកគុណថាអាចប៉ះពាល់ដល់ប្រាសាទអង្គរវត្តដែលជាតំបន់ទេសចរប្រវត្តិសាស្ត្រដ៏សំខាន់នៅកម្ពុជាលោកតាន់ស្រី កោតជាម្ចាស់ភិយហ៊ុន Casino NagaWorld ដែលជាបនល្បែងដ៏ធំបំផុតនៅកម្ពុជាហើយរងការចោទប្រកាន់ថារំលោភសិទ្ធិការងារនិងគេងប្រវាញ់កម្លាំងពលកម្មបុគ្គលច umn ៃឧក្រិដ្ឋី3ភិបគឺជាមេឈ្មួញឈើដ៏ធំនៅស្រុកខ្មែរហើយត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មពាក់ព័ន្ធទៅនឹងការគេងប្រវាញ់លើធនធានធម្មជាតិនៅអំពើពុររលួយនៅកម្ពុជាដោយមានការខុបខិតគ្នាជាប្រព័ន្ធជាមួយមន្ត្រីនៃរបបលោកហ៊ុនសែនក្រុមហ៊ុនសៀងបៃអូថេក ពពកពាន់ទៅនឹងអកក្រូតកម្មព្រៃឈើនៅតំបន់ព្រៃឡង់ជាពួកឧញ្ញាលីយំផាត់វិញគឺជាម្ចាស់ប он លបែងនិងជាម្ចាស់ទូរទស្សន៍ PNN ក្នុងក្រុមហ៊ុនមួយចំនួនដែលទទួលបានដីសម្បទានសេដ្ឋកិច្ចពីរបបលោកហ៊ុនសែនធ្វើឲ្យប្រជាប្រដ្ឋរពន្ធគ្រូសាត្រូវអស់ដីនឹងផ្ទះសម្បែងដោយសារការបដិញជិញដោយបង្ខំដោយលោកឧញ្ញាលៅម៉េងខិននិងភរជិយាអ្នកស្រីជឹងសុភីហើយជីភូវិញគឺជាម្ចាស់ក្រុមហ៊ុនសូកាកូដែលពពកពាន់នឹងជំរុះដីធ្លីដរ៉ាំរ៉ៃ ដោយការបដិងចាញ់ពរដ្ឋបឹងកောက်ជាច្រាំងក្រូសាជាទីលំនៅឋានប្រជាពលរដ្ឋជាតាវ៉ារំលោភលើដីធ្លីតនេះរងការវិដំចាប់ខ្លួននឹងចាប់ដាក់ពន្ធនាគារលោកឡាវមេនខិនក៏ជាម្ចាស់ក្រុមហ៊ុនភៀភិចដែលគ្រប់គ្រងដីសម្បទានធំធំជាច្រើនអង្គការខ្លុំមើពិភពលោករល់ឃើញថាដីសម្បទានតនេះគឺលោកឡាវមេនខិនវិទីយកលើសពីការកំណត់ដែលច្បាប់រហូតដល់ទៅ33ដងពីតំហំដើមក្រៅទៅទូបានសិទ្ធិកាន់កាប់កន្លងទៅថ្មីថ្មីនេះ អ្នកស្រីជឹងសុភាពក៏បានប្រើអំណាចវិទ្យាចាក់ដីរុំលប់ឆ្នេរសមុទ្រព្រមទាំងបានហុំប៉ាត់យកសូនច្បាសាធារណៈនៅជិត Nagavel ដោយមានការយកព្រមពីរដ្ឋាភិបាលផងដែរអុកញ៉ាម៉ុងរធីគឺជាម្ចាស់ក្រុមហ៊ុនម៉ុងរធីក្រុមនិងជាម្ចាស់ផែស្ងូតពាក់ពន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើយ៉ាងរង្គាលនិងការបូមខ្សាច់ដល់កក្រើកដែលមានទំហំទឹកប្រាក់រាប់លានដុល្លារមិនត្រឹមតែប៉ុណ្ណោះលោកក៏ជាប់တាក់តងទៅនឹងការរ៉បពុនកញ្ឆាផងដែរ កាលពីខែកក្កដាឆ្នាំ2018អង្គការក្រុមមើលពិភពលោកក៏បានស្នើសុំរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់អញ្ញាតទៅបួននាក់ដែលមានលោកទ្រីភិបលោកលីយុងផាត់លោកឡាំមីនខិននិងលោកម៉ុងរធីចូលទៅក្នុងអាជីវកម្មដើម្បីដឹកតរនកម្មដល់សាការធ្វើចំនួនកខ្វក់ហើយចូលរួមធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធនធ្ងរតាមរយៈការជួយគាំទ្រគណៈបកកណ្ដាលអំណាចពីក្រៅខ្នងក្រៅពីនេះអញ្ញាពុងខៀវឆៃអញ្ញាខុនស៊ីអញ្ញាសកគុង អ្នកស្រីសុយសុផានអុកញ៉ាហុងព িউ ក្រុមហ៊ុនជីបម៉ងក្រុបអុកញ៉ាចាន់ថ្មីវិក្ក្មេងលេនវ៉ត្រានិងកូនកូនរបស់លោកហ៊ុនសែនជាដើមសត្វតាជាទូអង្គដែលជាប់ពាក់ព័ន្ធទៅនឹងការរំលោភយកដីធ្លីប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិសាធរណៈដូចជាបឹងទន្លេតាមរយៈគម្រងវិនិយោគរបស់ពួកគេនឹងរោងការចាប់ប្រកាសថាជាប់ពាក់ព័ន្ធទៅនឹងការលាងលុយកខ្វក់រួមទាំងក្តោបកដាក់មុខចំនួនខុសច្បាប់ជាច្រើន ដោយលោកថោងស្រាតវិញមានចាប់ពាក់ព័ន្ធទៅនឹងរឿងកិច្ចគិតកម្មលោកលោកអឹងមិញជឺថាការហាងពេជ្រកាលពីឆ្នាំ2014ទូបីជាយ៉ាងណាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី15ខែធ្នូបានចេញមុខថ្លែងការពៀនៅមកហាញមោទនភាពថាការបរិច្ចាគថាវិការដ៏ច្រើននេះធ្វើឲ្យលោករំភើបចិត្តរហូតដល់ស្រក់ទឹកភ្នែកនិងបានចាត់ទុកថាជាសមរដីសាមគ្គីជាតិនិងឯកភាពជាតិលោកថែមទាំងចោទប្រកាន់នឹងទំនលាក់កំហុស ថាការតិទៀនរឿងចូលរំថាវិកាទីវកសាំងនេះគឺជាការប្រមាថទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលហើយសូមកុំមើលស្រាលទឹកចិត្តប្រជាពលរដ្ឋកម្ពុជាអើចខ្ញុំអត់នឹកដល់ទេខ្ញុំអលីងអលងទឹកភ្នែកព្រោះខ្ញុំអត់នឹកស្មានថានេះជាជលនាជីវដដ៏ធំទូលំទូលាយដែលខ្ញុំបសេតធានាមថា ជ <tutly> <melodic00> <melodic00> ាខឿនការពីសុខភាពរបស់ប្រជាជនហើយដែលខ្ញុំប្រៀបធៀបវាទៅនឹងជលាណាជាតិដែលជាខឿនការពីជាតិរបស់ប្រជាជន2008 2011នឹងមានរហូតដល់សប្តាហ៍ជាខឿនការពីជាតិរបស់ប្រជាជនក្នុងពេលកំពុងប្រម៉ូទផ្សព្វផ្សាយនេះលោកហ៊ុនសែនប្រកាសថាលោកកំពុងស្វែងរកទីង្វ័សាំងពីប្រទេសណាដែលទទួលស្គាល់ពីអង្គការសុខភាពពិភពលោកហើយលោកបញ្ជាក់ថាតាមគោលការណ៍មនុស្សធម៌កូវ៉ា កម្ពុជានៅទទួលបានចំណុយវ៉ាក់សាំងពីអង្គការសុខភាពពិភពលោកចំនួន20%នៃប្រជាជនសរុបដូច្នេះកម្ពុជាត្រូវទិញវ៉ាក់សាំងឲ្យពរដ្ឋចំនួន80%ផ្សេងទៀតដែលស្មើប្រមាណ13លានអ្នកប៉ុន្តែសកម្មភាពប្រ მო ទាវការពីសបរសជននិងការប្រកាសទិញវ៉ាក់សាំងពីប្រទេសណាដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកនៅពេលនេះគឺផ្ទុយទៅនឹងការប្រកាសរួមគ្នារបស់រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិននាពេលកន្លងមក រដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi បានបានធ្វើដំណើទស្សនកិច្ចផ្លូវការនៅកម្ពុជាកាលពីខែតុលាកន្លងទៅបានប្រកាសជាលក្ខឋារដ្ឋាភិបាលចិននិងផ្ដល់វាក់សាំងដកកម្ពុជាដែលជាមិត្តដេចថៃបតាមការស្នើសុំរបស់រដ្ឋាភិបាលកម្ពុជាក្រោយពីសតនឹងដាក់ឲ្យប្រប្រាស់ជាផ្លូវការតេតងទៅនឹងការប្រម៉ូទថាវិកានេះលោក Hayashi Stéphane ប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលើកឡើងថាបើទោះបីជាអ្នកជំនួយមួយចំនួនបានចូលរួមបដិច្ចថាវិកាច្រាំងក្តី ប៉ុន្តែពួកគេមិនអាចធ្វើអ្វីស្រេចតែចិត្តបានឡើយព្រោះមានស្ថាប័នដែលទទួលខុសត្រូវផ្សេងផ្សេងគ្នាហើយរដ្ឋាភិបាលក៏មិនការពារអ្នកធ្វើខុសនោះដែរទន្ទឹមគ្នានេះលោកប៉ាមចេញប្រកតិកម្មជាខ្លាំងដោយថារដ្ឋាភិបាលមិនបានរែងអង្គការថវិការនោះទេប៉ុន្តែជាការស្ម័គ្រចិត្តរបស់សប្បុរសជនឬខ្លួនឯងហើយលោកចៅឋានអ្នកដតិទានរឿងនេះគឺមានចេតនាចង់ឲ្យប្រជាប្រសាទ រីអាយលួយដែលចូលមកវាមិនបានដល់មួយភា4នៃការស្វាមចំណាយរបស់រាជរដ្ឋាភិបាលបានប្រកាសបានជំរររត្រីអានឹងសមេតាអាជាស័យគំប្រើភាពនេះឲ្យសុំយល់ផងព្រមដែរឧបមាវិជាប្រៀបម៉ែលោកឯងចំមមលោកឯងសួរទេដែរតែចិត្តទីច័នណាជួយឈឿនផងបើមិនបានអីជួយអីណាស់ណាទេគោលបច្ចុប្បន្នរបស់មេនណាមួយដែលយើងអាចវិจัยទៅវិការយល់គ្នាទៅវិញទៅមកបើយើងទៅជោគតែពេលពីពូអាចស្គួតជាមកសបផ្សាយពីពូអ្នកសំស្ញ្ស្គួតតែម្ដង មានបបប្រជាឆាំងលោកសំនស៊ីមានមន្តលថាវិធីដែលលោកហ៊ុនសែនប្រម៉ូថាវិការនេះអាចជាលេសថ្មីមួយទៀតរបស់លោកហ៊ុនសែនដើម្បីប្រព្រឹត្តអំពើពុរលួយនឹងចាយវិក្កយបត្រព្រោះគ្មាននាមអាមេនដឹងអំពីការចាត់ចែងថាវិការទៅនេះទេម្យ៉ាងវិញទៀតលោកពន្យល់ថាមិនទុបីជាលោកហ៊ុនសែនប្រម៉ូលុយបានហែកដីប៉ុន្តែมันអាចតែងវាក់សាំងដោយទិញត្រកួនឬក៏បិជ័យនោះទេព្រោះថាវាក់សាំងគ្មានលុយរីទេគឺត្រូវកំងទិញជាដុំយ៉ាងតិច6ខែមុន ដែលគិតជិះទឹកប្រាក់រាប់ពាន់លានដុល្លារលោកបន្តថាប្រទេសក្រីក្រក្រដោយកម្ពុជានឹងទទួលបានវាក់សាំងពីសហគមន៍អន្តរជាតិដែលឯកត្ល័យគ្រាន់តែរងចាំបន្តិចទំរំប្រទេសដែលមានធនធានច្រើនជាងគេទទួលបានវាក់សាំងគ្រប់គ្រាន់រីឯម न्त्री សង្គមសុវលលិលនថារដ្ឋាភិបាលនៃប្រទេសមួយចំនួនដែលចង់ឲ្យរដ្ឋាភិបាលស្អាតស្អំនិងមិនទទួលអត្តពលពីអ្នកជំនួយធំធំនោះគឺគេព្យាយាមមិនប៉ះពាល់ឬក៏ពែពន់ជាមួយនឹងថ្វិការបស់អ្នកជំនួយនៅឡើយ ពួកគេជាថាឈ្មោះមួយចំនួនផ្ដោតជํานวนបែបហត់ទឹកសំណងការឬចង់បានផលតបស្នងពីរដ្ឋាភិបាលមកវិញដូច្នេះប្រជាប្រដ្ឋអាចនឹងបន្តរងគ្រោះឥតស្រកស្រានពីការអភិវឌ្ឍដែលទុច្ចរិតគ្មានដំណាភៀពនិងគ្មានយុត្តិធម៌ខ្ញុំសនចារថាអាស៊ីសរីរេការពីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកដានៀងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាសុនតុនសារដ្ឋអាមេរិកសកម្មជននៅតាមមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិនំគ្នាដាក់ពាក្យប្តឹងទៅការិយាល័យអន្តរដំណស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាឲ្យជួយអន្តរាគមន៍រឿងសវត្ថិភាពរបស់ពួកគាត់ក្រោយមានក ார ណីវាយដំនិងធ្វើបាបសកម្មជនគណៈបកប្រឆាំងជាច្រើនអ្នកបានកើតមានឡើងជាបន្តបន្ទាប់ប៉ុន្តែគ្មានជនណៃដល់ដល់ណាម្នាក់ត្រូវបានផ្តោនទីទាស់នោះឡើយ បាទពិរដ្ឋធានីវសុនតុនលោកម្ងងណារ៉េតអេរីកាចំណុញពលិមេនីសកម្មជនរបស់កណបៈសង្គ្រោះជាតិសុទ្ធតែបង្ហាញការខកចិតចំពោះការធួទឹកបុកមនិញអិតស្រាក់ស្រានពីជំនន់មិនស្គាល់មុខនៅនិមន្ត្រីអាជ្ញាធរមូលដ្ឋានមកលើពលរដ្ឋ ពួកគាត់ថាការធ្វើទុកបុកម្នេញគំរាមកំហែងបំផ្លិចបំភ័យឬអាងនយោបាយនឹងវាយដំធ្វើបាបលុះសកម្មជនបកប្រឆាំងកើតមានស្ទើរគ្រប់រូបភាពនឹងគ្រប់តម្រងដូចជាការលបវាយនឹងដំបងដៃឬក៏ឈើជ្រុងពេលដែលកំពុងតែធ្វើដំណើរតាមផ្លូវការដាក់កម្លាំងឬក៏មនុស្សឆ្លប់យកការឬតាមដានសកម្មភាពប្រចាំថ្ងៃរបស់ពួកគាត់គ្រប់ទីកន្លែងសូម្បីតើការជួបជុំទទួលទៀនអាហារនៅផ្ទះរួមគ្នាក៏មានគេតាមរករឿងដែរ សកម្មជនបពប្រឆាំងខណ្ឌកំពង់ចាមនឹងធ្លាប់ជាប់គុកលោកាវិសាលប្រាប់អាស៊ីសេរីថាលោកទទួលបានភៀសអយុធធម៌ម្ដងហើយម្ដងទៀតនៅក្នុងសង្គមមួយនេះរួមទាំងការចាប់លោកដាក់គុកអររយៈពេលជាងមួយឆ្នាំទាំងអយុធធម៌ផងឥឡូវក្រោយលោកជាប់គុកគ្រប់កាលកំណត់និងបានចេញពីគុកក៏ត្រូវបានគេបន្តតាមធួតបុកមនិញនិងគំរាមកំហែងអត់ស្រាកស្រាន្តទៀតគឺមិនឲ្យលោកអនុវត្តសិទ្ធិសេរីភាពនិងជីវភាពនយោបាយលោកដោយសុខសន្តិភាពនោះឡើយ លោកឃីវិសាលថាលោកបានសម្រេចចាត់ដាក់លិខិតទៅ쏨អន្តរាគមពីស្ថាប័នអង្គការសហប្រជាជាតិកាលពីថ្ងៃទី22ខែធ្នូគឺក្រោយប្រតិការវាយដំធ្វើបាបយុវជនកងរាជានឹងការទទួលបានសារគម្រាមធ្វើបាបរូបលោកដែរ វិញសារកម្រាមប្រយោលមួយមកលើពួកខ្ញុំដូចជាបីអ្នកដែលនិយាយប្រជែងមកទេសុភានៅក្នុងអាស៊ីសេរីហ្នឹងក៏មិនរួយខ្លួនអត្រងយ៉ាងណាទៅធ្វើឲ្យខ្ញុំវាចាប់អារម្មណ៍ត្រូវតែមានវិធានការទប់ស្កាត់ហើយខ្ញុំត្រូវដាក់ទៅ UN នៅពេល UN ហ្នឹងគេជួយការពារសិទ្ធឲ្យខ្ញុំខ្លះព្រមទាំងនឹងតាមដានឃ្លាំមើលសុខភាពឲ្យខ្ញុំផង ដោយគ្ននេះដែរលោកマイហងស្រៀងដែលជាសកម្មជនគណៈប៉សង្គ្រោះជាតិនៅខេត្តប្រស័យហនុដែរធ្លាប់ជាប់ឃុំដោយអាញាធរដាក់ពន្ធនាគារអស់រយៈពេលជាច្រើនខែបានសរសេរលិខិតមួយដាច់ដライទៅស្ថាប័នអង្គការសហប្រជាជាតិនេះឲ្យជួយរឿងសวัสดิភាពនេះដែរកាលពីថ្ងៃទី20ខែធ្នូដោយលោកបញ្ជាក់ថាតាំងតែពីពន្ធនាគារលោកព្រួយបារម្ភចំពោះសวัสดิភាពផ្ទាល់ខ្លួនជាពិសេសក្រោយមានការចាប់ចងសកម្មជនទាំងបំពីនច្បាប់នឹងការលួចវាយធ្វើបាបសកម្មជន ជំនគណៈបពប្រឆាំងជាង20អ្នកមកហើយហើយគ្មានដែលរកមុខជន់ដៃដល់មកផ្ដន់ទ ೀತ ុះនោះទេលោកម៉ៃហុងស្រៀងបញ្ជាក់ប្រាប់អាស៊ីសេរីថាលិខិតរបស់លោកនេះគឺធ្វើដើម្បីប្រយោជន៍សកលជនទូទៅផងនិងសម្រាប់ខ្លួនលោកផងព្រោះលោកថាសង្គមនេះមនុស្សគោរពទៅតាមអនុសាសន៍មិនគោរពតាមច្បាប់នោះទេសង្គមនឹងធ្វើឲ្យលទ្ធិប្រជាតបតัยមួយទាំងមូលវារលំរលាយมันបកកថាខ្ញុំនឹងត្រូវដងឬកំណុំហ្មង ព្រះទោនអ្នកណាត្រូវបងឬដុំថ្មទេអញ្ចឹងយើងគ្រាន់តែចង់ជំរាបទៅដល់ US ណាអតីតអ្នកទស្សនយោបាយម្នាក់ទៀតក៏លោកកុងម៉ាស់ពីខិតស្វ័យរៀងបានសរសេរលិខិតទៅការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះដែរដើម្បីឲ្យស្ថាប័ននេះជួយឃ្លាំមើលនឹងការពារសวัสดิភាពជនโลกក្រោយមានជនផ្លាច់មុខមួយក្រុមតាមដាននឹងប៉ុនប៉ងធ្វើបាបប្រពលោក លោកកងមានសង្ស័យថានេះគឺជាការរៀបចំជាប្រព័ន្ធរបស់អ្នកមានអំណាចដែលប៉ុនប៉ងវាប្រហារបង្ករបੂសស្នាមមកលើរូបលោកមិនអោយចាញ់មុខសំដែងមតិឬក៏ឈឺឆ្អែលរឿងសង្គមតទៅទៀត ការប្រួយបារម្ភអំពីសុខភាពនេះសំបីតសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់ពន្ធនាគារឯណោះគឺលោកកៅថៃដែលកូនប្រុសរបស់លោកអាយុ16ឆ្នាំត្រូវគេវាយដំឲ្យរបួសធ្ងន់នាពេលថ្មីៗនេះក៏បានសរសេរសេចក្តីពន្ធនាគារដើម្បីអំពាវនាវឲ្យអង្គការជាតិនិងអន្តរជាតិជួយយកចិត្តទុកដាក់លើរឿងនេះផងដែរ អាស៊ីសេរីបានព្យាយាមសំការបំភ្លឺពីអ្នកនាំពីអក្សရសនងការរបស់ជាតិលោកឆៃកំខឿនជុំវិញរឿងសวัสดิភាពរបស់សកម្មជនគណៈប៉ាសង្គ្រោះជាតិនេះដែរក៏ប៉ុន្តែលោកមិនលើកទូរសាពទោះជាយ៉ាងនេះក្ដីលោកធ្លាប់បញ្ជាក់ប្រាប់អាស៊ីសេរីថារបស់សកម្មជនទាំងនោះព្រួយបារម្ភអំពីសวัสดิភាពផ្ទាល់ខ្លួនលោកស្នើឲ្យពួកគាត់រៀបការឬក៏បង្ដឹងទៅសមាគមតេជៈមូលដ្ឋាន ទោះបីជាមន្ត្រីដំណាងស្ថាប័ននគរបាលជាតិរូបនេះស្នើឲ្យប្រជាពលរដ្ឋបដិងប្រលិះបើមានបញ្ហាសវត្ថិភាពក៏ដោយក៏សកម្មជនបពប្រឆាំងប្រាប់ថាពួកគាត់គ្មានជំនឿលើស្ថាប័នប៉ូលិសនិងប្រព័ន្ធតុលាការនៅកម្ពុជានោះទេលោកគៀវវិសាលថា ਲੋ កបានសង្កេតឃើញការវាយដំសកម្មជនបពប្រឆាំងកន្លងមកគឺជនដៃដល់ដល់អាចដូចជាត្រូវបានការពីយ៉ាងល្អដូចជាមានការរៀបចំទុកជាមុនយ៉ាងត្រឹមត្រូវ គៀនតែវាយហើយធ្វើទៅដំណើរពួកនឹងវាចេញទៅដោយសវត្ថភាពរបស់ហាក់ដូចជារៀបចំលក្ខណៈជីវប្រព័ន្ធទុកជាស្រ័យហ្នឹងធ្វើឲ្យខ្ញុំនឹងដាក់វាប៉ុណ្្នឹងទៅវាកើតខ្ញុំអត់មានចំណឿដល់ថាបញ្ហាតែការឡើងញាប់ប្រជាជនគណៈប៉ប្រយុបាយប៉ប្រឆាំងខាងវិធានដឹកនាំជន់ខួររហូតដល់ថ្នាក់មូលថានទៅគឺគេអត់ដែរចាត់ការឲ្យមិនដែរឃើញចាប់ជំនឿលើនឹងយកមកអនុវត្តទុះតន់តាមច្បាប់ទេ ល no wow. ោកគៀវិសាលរួមនឹងមេឃុំនិងចៅសង្កាត់ជាប់ឆ្នោតជាច្រើនរូបផ្សេងទៀតរួមទាំងចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិប្រចាំសង្កាត់បឹងតំពុនទី2លោកគៀមនផងក៏រងការយាយីពីសំណាក់អាជ្ញាធរមូលដ្ឋានដែរការពីថ្ងៃទី20ខែធ្នូគឺពេលដែលពួកគាត់រៀបចំពិធីពិសារអាហាររួមគ្នាមួយនៅកេហដ្ឋានរបស់លោកគៀមននៅសង្កាត់បឹងតំពុនទី1ដែលមានចូលរួមដែលជាសកម្មជននិងមន្ត្រីក្រមប្រឹក្សាជាប់ឆ្នោតគណៈបកសង្គ្រោះជាតិជាង20នាក់ លោកជាម៉នប្រាប់អាស៊ីសរៃថាញ្ញាធរមូលដ្ឋានមិនហ៊ានចូលអុកលុកក្នុងគេហដ្ឋានរបស់លោកនោះទេក៏ប៉ុន្តែតាមយាយីនៅខាងក្រៅគណៈទីនេះຖືបានញ្ញាធរគេព័ទ្ធមុខព័ទ្ធក្រោយគេតែហ៊ានចូលក្នុងផ្ទះបានត្រឹមនៅខាងក្រៅ ទោះបីជាមានការវាយដំសកម្មជនបកប្រឆាំងនៅពេលនោះក៏ដោយក៏មានជនម្នាក់ស្គាល់មុខបានជិះម៉ូតូដេញតាមរថយន្តរបស់មន្ត្រីក្រមប្រឹក្សាបកប្រឆាំងពេលដែលពួកគាត់ត្រឡប់ទៅផ្ទះវិញនឹងបានប៉ុនប៉ងឆែកមើលមុខមនុស្សជិះនៅក្នុងរថយន្តនោះផងមន្ត្រីបកប្រឆាំងថាជនដែលតាមក្លំមើលនឹងចាំធ្វើទុកបុកម្នេញមន្ត្រីបកប្រឆាំងនោះគឺមានមៀដដំបងដូចជនដែលធ្លាប់វាយចោលសង្កាត់កោះដាច់ពីខាងគណៈបក្សសង្គ្រោះជាតិលោកសិនប៊ូណានិងជនសង្ស័យដែលវាយយុវជនគងរាយា លោកជាម៉នចោតជាស so, he's ំណួរថាបើប្រទេសកម្ពុជាមានសកសន្តិភាពពិតប្រកាសមែនចុះហេតុដោយមិនដេចបានជាអាញាធម៌មូលដ្ឋាននៅតែបន្តតាមដានសកម្មភាពគណៈប្រជាប្រឆាំងគ្រប់ពេលគ្រប់វេលាសំបីតាពេលជួបគ្នាទទួលទានអាហារនៅផ្ទះជាលក្ខណៈគ្រួសារបែបនេះ មន្ត្រីគ្លាប់មើលសិទ្ធិមនុស្សអែនណោះក៏ប្រុយបារម្ភអំពីការធ្វើទុកបុកម្នេញលើសកម្មជនគណៈបកប្រជាងនឹងការវាយដំដែលកើតឡើងជាបន្តបន្ទាប់នោះដែរអ្នកណាំពាក្យសមាគមអាតហុកលោកសឹងសានករណីថាអង្គហ៊ុនសាលើសកម្មជនគណៈបកសង្គ្រោះចិត្តកន្លងមកតំណងជាធ្វើឡើងនៅក្នុងចត្តនាចង់គម្រាមកំហែងនិងបំបាក់ស្មារតីសកម្មជនទាំងនោះកុំអោយធ្វើសកម្មភាពនយោបាយគ្រប់ត្រួតគណៈបកប្រជាងឬក៏សកម្មភាពតស៊ូមតិនេះតទៅទៀត លោកកាចោតជាសំណួរដែរថាហេតុអ្វីបានជាអាញាធមមិនអាចចាប់ជន់ល្មើសមកផ្ដំទីតោះបានបើទោះបីជាមានករណីខ្លះដោយករណីវីយដំលោកសុនបូណាចាក់សង្កាត់កោះដាច់នោះដែលភិនភាកជន់សង្ស័យត្រូវគេថតបានទៀតផងមិនមែនសមាគមកិច្ចការសមាគមពលក្នុងការចាត់ទិធានការទេវហដូចជាការមិនអើគឺមិនយកចិត្តទុកដាក់បណ្ដាលបណ្ដោយឲ្យបញ្ហានឹងជាទៅបន្តកើតឡើងឆ្លោឲ្យមេសាធារណជនដែលគេ តែតាមបានរឿងនយោបាយហ្នឹងគេដាក់ការត្រួតពិលចងស្ដៃឲ្យថាវាច្បាស់ជាមានការរីកលូតលាស់អាចជាប្រព័ន្ធនៅក្នុងរដ្ឋ ទោះជារងការធ្វើតុកបំណងយ៉ាងនេះក្តីសកម្មជនគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋាននៅតែអះអាងថាពួកគាត់មិនអាចឈរអបដៃមើលអំពើអយុត្តិធម៌សង្គមដែលប្រព្រឹត្តឡើងដោយអាងាធររបបក្រុងភ្នំពេញនោះទេពួកគាត់នៅតែតាំងចិត្តតស៊ូមតិនិងហ៊ាននិយាយការបិទអំពីបញ្ហាសង្គមហើយជាជាក់ថាសហគមន៍អន្តរជាតិក៏មិនឈរអបដៃមើលបញ្ហាអយុត្តិធម៌សង្គមនៅកម្ពុជានោះដែរខ្ញុំបាទមុងណារ៉េតមុតឈូអអាស៊ីសរីភរតនីវ៉ាស៊ីនតោន បាទលោកអ្នកនាងកញ្ញាចិត្តិមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវីដ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរតអស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវីដ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា វិទ្យុរេស៊ីរ៉ៃត៍តាមរលកធេរាការ៉ាស់ខ្លីឬ shortwave តាមកម្រិតនឹងកំពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5:00ដល់ម៉ោង6:00តាមរយៈរលកធេរាការ៉ាស់ខ្លី9